បាទប្រិយមិត្តទស្សនិកជនជាទីមេត្រីយើងមកតាមដានព្រឹត្តិការណ៍សន្តិសុខសង្គមនៅឯស្រុកគិរីវង្សខេត្តតាកែវគឺលោកអវរៈសនីឯកយុគសរតអធិការនគរបាលស្រុកគិរីវង្សបានបើកប្រតិបត្តិការបង្ក្រាបជនសង្ស័យម្នាក់នៅក្នុងភូមិសាស្ត្ររបស់ខ្លួនដោយយោងតាមការយកចិត្តទុកដាក់ពីសំណាក់លោកឧត្តមសនីតូជាងផានារ៉ាស្នងការនគរបាលខេត្តតាកែវនឹងមានការសម្របសម្រួលនីតិវិធីពីលោកញ៉ានបូរីបាទព្រះរាជអាជ្ញារងអមសាលាដំបងខេត្តតាកែវនៅយប់ថ្ងៃសៅរ៍900ខែមករាឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566បាទត្រូវនៅថ្ងៃទី17ខែធ្នូឆ្នាំ2022វេលាម៉ោង 22:15 នាទីបាទលោកវរៈសនីឯកយុគសរ័តអធិការនគរបាលស្រុកគិរីវង្សបានចេញបញ្ជាចាត់ឲ្យលោកវរៈសនីតូហៀមស្រីមបាទអធិការរងប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនបាទនិងលោកវរៈសនីត្រីសុកវុធានាយផ្នែកបានសហការជាមួយនឹងកម្លាំងរបស់លោកវរៈសនីត្រីផាក់យូនាយប៉ុស្តិ៍នគរបាលរដ្ឋបាលព្រៃរំដេងបាទកម្លាំងប្រជាការពារបានចេញល្បាតក្នុងភូមិសាស្ត្រសំខាន់សំខាន់មកដល់ចំណុចបរិវេណសាលាអនុវិទ្យាល័យស្រុកគិរីវង្សស្ថិតនៅភូមិដីក្រហមឃុំព្រៃរំដេងស្រុកគិរីវង្សខេត្តតាកែវក៏បានសង្កេតឃើញមានជនសង្ស័យគឺយុវជនចំនួន2នាក់មើលទៅដូចជាមានភាពមិនប្រក្រតីនិងបានធ្វើការឃាត់ខ្លួនមកសាកសួរហើយពេលនោះផងដែរជនសង្ស័យទាំង2នាក់ដែលឃាត់ខ្លួនមកសាកសួរគឺមានឈ្មោះហិនដួងច័ន្ទហៅដួងបាទមានខ្លួនបំរុងនឹងរត់ត្រូវសមត្ថកិច្ចឃាត់មកសាកសួរនឹងប៉ពួកម្នាក់ទៀតដែលមានឈ្មោះដូចខាងក្រោមទី1គឺឈ្មោះហិនដួងច័ន្ទបាទហៅដួងភេទប្រុសអាយុ28ឆ្នាំមានទីលំនៅនៅភូមិដីក្រហមឃុំព្រៃរំដេងស្រុកគិរីវង្សខេត្តតាកែវជាមុខសញ្ញាដែលចែកចាយគ្រឿងញៀនសកម្មមុខសញ្ញាចាស់នៅក្នុងបាទឃុំព្រៃរំដេងនឹងឃុំជាប់ជាប់គ្នាបានឆែកឆេរឃើញមានម្សៅក្រាមសថ្លាបាទចំនួន2កញ្ចប់នៅក្នុងខ្លួនចំណែកជនសង្ស័យទី2គឺឈ្មោះបាទអ៊ុយវ៉ាន់បាទភេទប្រុស29ឆ្នាំបាទមានទីលំនៅនៅភូមិបួបាទឃុំព្រៃរំដេងស្រុកគិរីវង្សខេត្តតាកែវមានមុខសញ្ញាជាអ្នកប្រើប្រាស់ដកហូតបានទូរស័ព្ទដៃម៉ាក Samsung 1គ្រឿងជាទូរស័ព្ទចាស់បច្ចុប្បន្នកំពុងជំនាញនៃអធិការដ្ឋានកំពុងតែសាកសួរនិងកសាងសំណុំរឿងបញ្ជូនទៅចាត់ការតាមនីតិវិធី